ចំណែកនេះគឺជាការប្រកួតរវាងទូកបង្កប់មកពីស្រុកមីតូពាក់ផ្លាកទី7កំពុងតែអនុវត្តការពុទ្ធកាអាប្រកួតប្រជែងជាមួយទូកបង្កប់ក្របីមកពីខេត្តជាងយ៉ាងពាក់ផ្លាកទី42កំពុងតែអនុវត្តការពុទ្ធកាបេ ផលគឺយើងឃើញថាទូកវត្តបង្កប់បានយកជ័យជំនះលើទូកវត្តកំពុងក្របីមកពីខេត្តជៀនយ៉ាងចំណែកនេះគឺជាការប្រកួតរវាងទូកជ្រោយទុំចាស់ពាក់ផ្លាកលេខ2កំពុងតែអនុវត្តការពុទ្ធកាប្រកួតប្រជែងជាមួយទូកបង្កប់មកពីស្រុកបៃតងពាក់ផ្លាកលេខ12កំពុងតែអនុវត្តការពុទ្ធកាបេ ផលគឺយើងឃើញថាទូកវត្តជ្រោយទុំចាស់បានយកជ័យជំនះលើទូកវត្តបង្កប់មកពីស្រុកមីតូចំណែកនេះគឺជាការប្រកួតរវាងទូកបង្កប់មកពីស្រុកមីតូពាក់ផ្លាកលេខ7កំពុងតែអនុវត្តការពុទ្ធកាប្រកួតប្រជែងជាមួយទូកវត្តចម្ប៉ាវណ្ណរាមមកពីស្រុកតូចហើយពាក់ផ្លាកលេខ5កំពុងតែអនុវត្តការពុទ្ធកាបេ ហើយទៅផលគឺយើងឃើញថាទូកវត្តបង្កប់បានយកទីចំណេះលើទូកវត្តចម្ប៉ាវណ្ណរាមចំណែកនេះគឺជាការប្រកួតរវាងទូកសង្កែមកពីស្រុកឡុងកោវាក់ផ្លាកលេខ30កំពុងតែអនុវត្តការពុទ្ធកាប្រកួតប្រជែងជាមួយទូកវត្តបង្កប់មកពីស្រុកមីតូវាក់ផ្លាកលេខ7កំពុងតែអនុវត្តការពុទ្ធកាបេ ទៅពីនេះក៏តមានល្បឿនស្មើស្មើគ្នានៅឡើយប៉ុន្តែមកជិតដល់ប្រត់យើងក៏ឃើញថាទូកវត្តបង្កប់បានបង្កើនល្បឿនដើម្បីយកជ័យជំនះលើទូកវត្តសង្កែមកពីស្រុកលំផៅសូមធ្វើការសោកស្ដាយនៅទូកវត្តសង្កែដែលត្រូវជំរុញជីងនៅក្នុងរង្វង់នេះជាការប្រកួតជាបន្តគឺជាការប្រកួតរវាងទូកបង្កប់មកពីស្រុកមីតូវាក់ផ្លាកលេខ19កំពុងតែអនុវត្តការពុទ្ធកាប្រកួតប្រជែងជាមួយទូកអង្គរវាក់ផ្លាកលេខ64កំពុងតែអនុវត្តការពុទ្ធកាបេ Quý khán giả thân mến, Hoàng Thanh Ghe Ngò xin tạm dừng video ở đây. Quý khán giả đừng quên đăng ký kênh, bấm chuông thông báo để đón xem những video tiếp theo. Xin cảm ơn quý khán giả. Hẹn gặp lại quý khán giả ở video tiếp theo nhé.